ទៅតែភ្ជាប់ពាក្យថ្ងៃមុនសោះឥឡូវវីរៈកងទ័ពស្នេហាជាតិមួនសុធិរាត្រូវចេញទៅការពីជាតិមាតុភូមិពីការឈ្លានពានតបថៃខណៈគូដណ្ដឹងរងចាំនៅផ្ទះស្រក់ទឹកភ្នែកហូររហាមចង់កាំងបេះដូងក្រោយទទួលបាត់ដំណឹងមួយនេះ។ កាលពីប៉ុន្មានសប្តាហ៍កន្លងផុតទៅមហាជនទាំងក្នុងនិងក្រៅប្រទេសជាច្រើនអ្នកបានចូលរួមអបអរសាទរដល់វីរៈកងទ័ពស្នេហាជាតិលោកមួនសុធិរាដែលបានភ្ជាប់ពាក្យជាមួយនារីរូបស្រស់សោភីម្នាក់ក្រោមវត្តមានមេបាចាស់ទុំទាំងសងខាងដឹងឮក្នុងនោះក៏មានវត្តមានដ៏ខ្ពង់ខ្ពស់ពីក្រុមហ៊ុនយៈជូវែលដែលដឹកនាំដោយលោកអឹមជីវ៉ានាំយកថវិកាទៅចងដៃក្នុងថ្ងៃមង្គលវីរៈកងទ័ពខាងលើ1000ដុល្លារនិងឧបត្ថម្ភផលិតផលយូវែលឲ្យប្រើប្រាស់មួយឆ្នាំផងដែរប៉ុន្តែអ្វីដែលគ្រប់គ្នាចាប់អារម្មណ៍នោះក្រោយភ្ជាប់ពាក្យមិនបានប៉ុន្មានថ្ងៃស្រួលបួតផងវីរៈកងទ័ពស្នេហាជាតិលោកមួនសុធិរាត្រូវលាគូដណ្ដឹងបណ្ដូលចិត្តចេញទៅការពីជាតិមាតុភូមិពីការឈ្លានពានតបសៀមមកលើបូរណភាពទឹកដីកម្ពុជាម្ដងហើយម្ដងទៀតខណៈគូដណ្ដឹងដែលរងចាំនៅផ្ទះស្រក់ទឹកភ្នែកហូររហាមជោគផែនថ្ពាល់ទាំងគូស្ទើរតែកាំងបេះដូងដោយគូដណ្ដឹងលោកមួនសុធិរាបានសរសេររៀបរាប់ថាម៉ាក់កូនស្ទះទ្រង់ស្លាប់ឥឡូវហើយអូនចាំបងត្រឡប់មករកអូនវិញអ្នកណាយល់អារម្មណ៍មួយនេះបងនៅ20 30ម៉ែត្រពីថៃបានឃើញមុខបងអូនធូរបន្តិចតែអូនបារម្ភបងណាស់គ្រប់ពេលវេលាមើលថែខ្លួនផងអូនចាំបងមករកអូនវិញសូមឲ្យព្រះតាមថែរក្សាបងឲ្យមានសុវត្ថិភាពសូមឲ្យម្ចាស់ទឹកដីនៅមុំ3ថែរក្សាបងប៉ាក្មេកបងថ្លៃនិងបងកងទ័ពទាំងអស់ឲ្យមានសុវត្ថិភាពឈ្នះអស់មានសត្រូវគួររំលឹកថាវីរៈកងទ័ពស្នេហាជាតិលោកមួនសុធិរាបានភ្ជាប់ពាក្យជាមួយកញ្ញាមុនផលីនកាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2025បើគិតមកដល់ថ្ងៃទី9ខែធ្នូឆ្នាំ2025នេះមិនទាន់បានមួយខែនៅឡើយទេ វីតាមីនក្រមុំសូ VF ធ្វើឲ្យស្ត្រីមានភាពជឿជាក់ដូចវ័យ20ឆ្នាំ Collagen ហារិសម្បុកត្រចៀកកម្មបានទាំងសុខភាពនិងសម្រស់ជំនួយដល់សក់ក្រចកឆ្អឹងសន្លាក់ធ្វើឲ្យគេងលក់ស្រួល ជាពិសេសជួយឲ្យស្បែកសភ្លឺថ្លាម៉ត់រលោងចេញពីខាងក្នុងត្រឹមរយៈពេល7ថ្ងៃ។